សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងមកបញ្ចូលបង្ហាញពី project របស់ Engage របស់ក្រុមយើងដំបូងខ្ញុំនឹងធ្វើការ introduction ពី Engage ហ្នឹងតែយើងត្រូវដឹងអីខ្លះពី Engage ហ្នឹងចំណុចទី1 Engage is a basic digital logic gate that implement logical conjunction ថងចំណុចហ្នឹងមានន័យថា Engage នេះគឺជាកតវិទ្យា Digital មូលដ្ឋានដែលអនុវត្តប្រមាណវិធីតាមកតវិទ្យា Logical Conjunction ហើយទៅចំណុចបន្តទៀត An AND gate take two or more binary input 0 or 1 and produce one output ថងចំណុចហ្នឹងគេបាននិយាយថា AND gate មួយហ្នឹងវាយក input តាមលំនាំ binary ដែលជាប្រព័ន្ធគោល2ដែលវាមានលេខតែ0ហើយនិង1ទេហើយវាបញ្ចេញ output មកបានតែមួយទេបានតែមួយ output ទេហើយទៅចំណុចបន្តទៀត the output is only one only if all the input are 1ចំណុចថងហ្នឹងមានន័យថាបើសិនជា output យើងចេញមកលេខ1អញ្ចឹងមានន័យថា input របស់យើងហ្នឹងinput របស់យើងទាំងអស់ហ្នឹងត្រូវតែជាលេខ1ទាំងអស់បានចេញ output ហ្នឹងជាលេខ1ដែរទៅចំណុចបន្តទៀត if A and B are input then F is the output which present as F ស្មើ A ស្កាលា B អញ្ចឹងទៅថងចំណុចហ្នឹងមានន័យថាបើសិនជា A ហើយនិង B របស់យើងហ្នឹងជា input អញ្ចឹង F ហ្នឹងគឺជា output ហើយយើងបាន F ហ្នឹងវាស្មើ A ហ្នឹងស្កាលា B មានន័យថាបើសិនជា A យើង0 input A យើងស្មើ0ហើយទៅ input របស់ B យើងស្មើ0អញ្ចឹងមានន័យថា F ហ្នឹងស្មើនឹង0ហ្នឹងយកគុណនឹង1អញ្ចឹង output របស់ F ហ្នឹងគឺស្មើ0បើសិនជា input របស់ A ហើយនិង B ហ្នឹងវាស្មើ1ដូចគ្នាអញ្ចឹង output F ហ្នឹងវាស្មើ1ដូចឧទាហរណ៍គេប្រាប់មកខាងលើអញ្ចឹង if output វាស្មើ1មានន័យថាoutput របស់យើងទាំងពីរ A និង B ហ្នឹងវាត្រូវតែ1ដូចគ្នាហើយទៅចំណុចបន្ទាប់ចុងក្រោយ and is a logical connective also known as conjunction and មានន័យថា and ហ្នឹងវាជា logical connective វាជា connective ហ្នឹងជាការផ្សំគ្នាអីចឹងមានន័យថាវាគុណគ្នាហើយខាងក្រោមនេះគឺជា symbol របស់ AND gate របស់យើងហើយនៅខាងក្រោមរបស់ symbol of AND gate ហ្នឹងគឺជា circuit របស់ AND gate ហើយយើងកន្លែងទៅមើល input ហើយនិង output ខាងស្ដាំដៃយើងហ្នឹងទៅយើងនឹងដូចរូបមន្តគេដាក់ឲ្យចឹងបើសិនជា input យើង A ហើយនិង B ហ្នឹងអញ្ចឹង F ហ្នឹងគឺជា output អញ្ចឹង F ហ្នឹងវាស្មើនឹង A ហ្នឹងគុណនឹង B អញ្ចឹងបើសិនជា0ហើយនឹង1បើ0គុណនឹង1 output យើងចេញមក0ហើយខាងក្រោមហ្នឹងគឺជា integrated circuit របស់យើងនេះគឺជា VCC នេះ7408ហ្នឹងអាហ្នឹងគឺជាលេខតំណាងឲ្យ AND gate របស់យើងហ្នឹងហើយយើងចូលទៅចំណុចបន្តទៀតចំណុច simulation ខាងស្ដាំដៃខ្ញុំនេះអានេះ simulation នៅក្នុង Tinkercad អានេះយើងមានប៊ូតុង2ជាមួយនឹង resistance 1000 ohm ហើយនឹង transistor 2គ្រាប់ជាមួយនឹងអំពូលហើយនឹងថ្ម5 V អានេះ9 V តែយើងបែកយើងមានអាខ្សែបំបែកនេះបំបែកទៅ5 V បាទមានតែប៉ុណ្្នឹងអរគុណយើងធ្វើការ simulation AND gate នៅលើកម្មវិធី Protus
នេះជា VCC ចំនួន 9 វ៉ុល នេះជា ground នេះគឺជា contact ចំនួន 2 នេះគឺជា resistance 4 គីឡូអូម 2 គីឡូអូម និង 1.6 គីឡូអូម ហើយ 130 គីឡូអូម នេះគឺជា resistance ចំនួន 2 ដែលភ្ជាប់ទៅ contact 10 គីឡូអូមទាំងពីរ នេះជា resistance 800 អូម នេះជា resistance 1 គីឡូអូម នៅពេល contact បើកទាំងពីរអត់ភ្លឺទេនៅពេល contact បិទមួយគាត់ភ្លឺពេល contact បិទមួយគាត់ភ្លឺពេល contact បិទទាំងពីរគឺភ្លឺអញ្ចឹងយើងមានតែប៉ុណ្្នឹងទេនេះគឺជាការតេស្ត AND gate របស់ពិតជាក់ស្ដែងនៅខាងក្រៅចំពោះ contact បើកទាំងពីរគឺអត់ភ្លឺទេ contact បិទមួយក៏ភ្លឺដែរ contact បិទមួយក៏ភ្លឺដែរ contact បិទពីរភ្លឺអញ្ចឹងយើងមានតែប៉ុណ្្នឹងទេចំពោះការតេស្តជាក់ស្ដែងសូមអរគុណ